សំណួរព្រះទ្រង់ចាប់ផ្ដើមមានពេលណាចម្លើយចំណុចទី1ព្រះជាម្ចាស់គ្មានដើមកំណើតនិងគ្មានទីបញ្ចប់ទ្រង់មានដោយខ្លួនឯងនិងមានជារៀងរហូតការរួចផុតពីអេស៊ីប 3:14 ព្រះជាម្ចាស់មានបន្ទូលទៅមូសេថាខ្ញុំគឺអស់ហើយទ្រង់មានបន្ទូលថាចូលប្រាប់បងប្អូនអ៊ីស្រាអែលថាអស់បានផ្ញើខ្ញុំមកកាន់អ្នកចំណុចទី2ព្រះជាម្ចាស់គឺអតីតមានបច្ចុប្បន្ននិងនឹងមានជារៀងរហូតវិវរណៈ1:8ព្រះអម្ចាស់មានបន្ទូលថាខ្ញុំគឺអាល់ហ្វានិងអូមេហ្កាដែលមានតាំងពីមុនមានបច្ចុប្បន្ននិងនឹងមកមុនទ្រង់ជាព្រះសិរីរុងរឿងវិវរណៈ4:8សត្វរស់4មានស្លាប6ផ្ទាំងហើយរាងកាយព័ទ្ធជាមួយភ្នែកពួកគេនិយាយថ្ងៃយប់ដោយមិនឈប់ថាបរិសុទ្ធបរិសុទ្ធបរិសុទ្ធព្រះអម្ចាស់ជាព្រះសិរីរុងរឿងដែលមានតាំងពីមុនមានបច្ចុប្បន្ននិងនឹងមានជារៀងរហូតចំណុចទី3ព្រះជាម្ចាស់មិនផ្លាស់ប្ដូរទ្រង់ជាម្ចាស់អវិចារណ័យហេព្រុស 1:12ព្រះអង្គនឹងរុំពីការពិភពលោកដូចជាខោអាវហើយវានឹងផ្លាស់ប្ដូរប៉ុន្តែព្រះអង្គនឹងនៅឯនឹងឆ្នាំរបស់ព្រះអង្គមិនអស់ហេព្រុស 13:8ព្រះយេស៊ូវគ្រីស្ទគឺដូចគ្នាម្សិលមិញថ្ងៃនេះនិងជារៀងរហូតចំណុចទី4ព្រះជាម្ចាស់គឺអស្ចារ្យមិនអាចពុកផុយហើយជាអង្គម្នាក់គត់ដែលអំរា1ធីម៉ូថេ 5:1-15:17 ទ្រង់ជាអង្គតែមួយគត់ដែលមិនអាចស្លាប់បានទ្រង់ស្ថិតនៅក្នុងពន្លឺដែលមនុស្សមិនអាចប្រកាន់បានមិនមានអ្នកណាមានឃើញទ្រង់និងមិនអាចឃើញទ្រង់បានឡើយកិត្តិយសនិងអំណាចអស់កលប់ជារបស់ទ្រង់អាមែនចូលប្រាប់អ្នកមានក្នុងលោកនេះឲ្យកុំអួតខ្លួននិងកុំពឹងផ្អែកលើទ្រព្យសម្បត្តិដែលមិនអាចប៉ាន់ប្រមាណបានតែត្រូវពឹងផ្អែកលើព្រះជាម្ចាស់ដែលផ្ដល់អស់ឲ្យយើងយ៉ាងច្រើនចំណុចទី5ព្រះជាម្ចាស់ក៏ត្រូវបានហៅថាឪពុកអស់កលប់ផងដែរអេសាយ 9:6 ដោយសារអ្នកអាចមានកូនប្រុសកើតសម្រាប់យើងនិងមានកូនប្រុសម្នាក់ផ្ដល់ឲ្យយើងអំណាចនឹងនៅលើស្មារបស់ទ្រង់ព្រះអង្គនឹងត្រូវបានហៅថាគ្រូព្រះសម្បូរបញ្ញាព្រះអម្ចាស់សិរីរុងរឿងឪពុកអស់កលប់ម្ចាស់សន្តិភាពចំណុចទី6ព្រះជាម្ចាស់ក៏ត្រូវបានហៅថាព្រះដែលមានជីវិតតេរ៉ូណូមី 33:27ព្រះដែលមានជីវិតគឺជាកន្លែងជម្រករបស់អ្នកនិងព្រះហស្ថរបស់ទ្រង់គឺនៅក្រោមអ្នកទ្រង់នឹងដេញអ្នកស្ត្រូវចេញពីមុខអ្នកនិងនិយាយថាបំផ្លាញពួកគេហេព្រុស 10:31ការរំខានក្នុងដៃព្រះដែលមានជីវិតគឺអស្ចារ្យណាស់ចំណុចទី7ព្រះជាម្ចាស់គឺមានតាំងពីដើមកំណើតរហូតដល់អស់កលប់ទំនុកដំកើង92មុនពេលភ្នំកើតឡើងនិងព្រះអង្គបង្កើតផែនដីនិងពិភពលោកពីដើមកំណើតរហូតដល់អស់កលប់ទ្រង់គឺព្រះជាម្ចាស់